បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីទីបំផុតមាសសុខសុភាបញ្ជាក់ច្បាស់ច្បាស់អំពីផលិតកម្មថ្មីដែលត្រូវចូលច្រៀងនៅព្រឹកថ្ងៃទី29មករាឆ្នាំ2021នេះតារាចម្រៀងមាសសុខសុភាដែលជា idol របស់មហាជនសឹងតែទូតទាំងប្រទេសកម្ពុជាបានប្រកាសជាផ្លូវការហើយអំពីផលិតកម្មថ្មីដែលនាងសម្រេចចិត្តចូលច្រៀងបន្ទាប់ពីចាក់ចេញពីផលិតកម្ម Town កាលពីឆ្នាំមុននៅក្នុងពិធីសម្ពោធជាផ្លូវការក្រុមហ៊ុនរបស់ខ្លួនដែលមានឈ្មោះថាមាសសុខសុភាសម្រស់ធម្មជាតិដែលមានទីតាំងនៅម្ដុំចាក់អង្គរេក្រោមនាព្រឹកនេះកញ្ញាមាសសុខសុភាបានថ្លែងនៅមុខអ្នកសារព័ត៌មានជាច្រើនអំពីផលិតកម្មថ្មីផលិតកម្មថ្មីដែលនឹងសម្រាប់ចាត់ចូលច្រៀងគឺមានឈ្មោះថាផលិតកម្មរៀមដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់អ្នកនាងស្រីអូនដែលមហាជនបានស្គាល់រួចមកហើយថាជាម្ចាស់ក្រុមហ៊ុនសម្រាប់ធម្មជាតិមាសសុខសុភាបានបន្ថែមថាសម្រាប់ការចូលផលិតកម្មថ្មីរៀមគឺនឹងមានការរៀបចំធ្វើពិធីប្រកាសទទួលកញ្ញាជាសមាជិកតារាចម្រៀងប្រចាំផលិតកម្មថ្មីនេះជាផ្លូវការនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2021នាពេលឆាប់ឆាប់ខាងមុខនេះដោយរយៈពេលកុងត្រាចំនួន1ឆ្នាំគួរបញ្ជាក់ផងដែរថានេះជាព័ត៌មានច្បាស់ការដែលអ្នកគាំទ្រកញ្ញាមាសសុខសុភាចង់ដឹងខ្លាំងបំផុតព្រមទាំងមានការសង្ស័យយូរហើយអំពីការចូលផលិតកម្មថ្មីចាប់តាំងពីនាងបានចាក់ចេញពីផលិតកម្មថោនមកម្យ៉ាងវិញទៀតនេះជាដំណឹងល្អផ្ទួនផ្ទួនអំពីមាសសុខសុភាដែលកញ្ញាបានជ្រើសរើសថ្ងៃសម្ពោធហាងថ្មីចំថ្ងៃខួបកំណើតរបស់ខ្លួនតែម្ដងគឺនៅថ្ងៃទី29ខែមករាព្រមទាំងបង្ហាញឲ្យដឹងពីត្រណមថ្មីដែលនាងនឹងចូលច្រៀងផងដែរបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទមាសសុខសុភាគឺគាត់បានសម្រេចចិត្តចូលផលិតកម្មរៀមបាទដែលជាផលិតកម្មរបស់អ្នកនាងស្រីអូនសម្រស់ធម្មជាតិបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា